លើកទី1អ្នកទាំងអស់គ្នាដែលខ្ញុំមើលឃើញរូបភាពពិតសម្លេងពិតព្រោះធ្លាប់ឃើញតែនៅក្នុងរូបហើយអត់ដឹងថាគេធ្វើម៉េចបានចុះទៅចាប់ត្រីនៅក្នុងភក់កើតប៉ុន្តែអានេះខ្ញុំមានឱកាសមកលេងផ្ទះបងខ្ញុំហើយក៏ខ្ញុំឃើញពីសកម្មភាពតាំងពីចាប់ផ្ដើមរហូតដល់បញ្ចប់អញ្ចឹងចុងក្រោយបានកូនត្រេនពីរនាក់ចុះទៅជួយទៀតអ្នកទាំងអស់គ្នាអឺមុនដំបូងត្រូវបូមទឹកចេញបូមទឹកហើយត្រូវចុះទៅចាប់មួយមួយអញ្ចឹងហ្មងឃើញហើយវាសប្បាយអ្នកទាំងអស់គ្នា វាចម្លែកហើយសប្បាយទៀតអញ្ចឹងចាំមើលសកម្មភាពក្មេងៗចុះទៅចាប់ហ្នឹងអ្នកទាំងអស់គ្នាចាប់អីឃើញត្រីលោតរហូតចឹង បីទៀតបានដូចនេះ OK ចាប់មកអូន អូនចាប់អូនចាប់ធំធំ ម៉ាម៉ាចាប់បានដែរ អូនចាប់ធំធំ ពីរនាក់បែបបង អឺចាប់អាទូចក៏បានអាធំក៏បានឯងគេយកទាំងអស់ហ្នឹង ម៉ែម៉ែ មិញណា ហឹម ម្នាក់ម្នាក់ប្រឡាក់ដីនេះមានអីហុំនោះ មែនតា មីអូនចាប់បានដូចនេះ ដាក់ឲ្យដាក់ក្នុងធុងហ៎អូនអើយសាហាវមែនលះលះនោះម្នាក់ម្នាក់ ហើយនៅពេលដែលចាប់បានមួយធុងមួយធុងគឺយើងត្រូវយកឡើងប៉ុន្តែឆ្នាំហ្នឹងត្រីអត់សូវច្រើនទេអ្នកនរគ្នាអញ្ចឹងអានេះបានមួយធុងអីក្មួយខ្ញុំគាត់យកឡើងអីហើយខ្ញុំក៏ត្រូវប្រញាប់យកទៅឲ្យអ្នកធ្វើដែរបើមិនអញ្ចឹងវាអាចបាក់សាច់ឬងាប់អញ្ចឹងទៅតែសប្បាយណាស់អ្នកទាំងអស់គ្នា